OK យើងជជប់គ្នាម្ដងទៀតហើយបានអញ្ចឹងប្រធានបတ်ថ្ងៃនេះយើងនិយាយអំពីជំងឺខ្វះអំបិលខនិចវិញម្ដងតោះអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងមកធ្វើការតាមដានទាំងអស់គ្នានៅក្នុងអាហារទាំង3ក្លុយស៊ីតលីពីតនិងប្រូតេអ៊ីតរបស់មនុស្សគេឃើញមានអំបិលខនិចជាស្រេចជាពិសេសគឺជាដាយកាល់ស្យូមផូស្វាតនិងយូឡាខ្វះកាល់ស្យូមហ្នឹងហើយនិងផូស្វាតធ្វើឲ្យឆ្អឹងពំលាស់ធ្វើឲ្យមនុស្សជំតងពំធំធាត់កើតមាន២ឆ្អឹងប្រមាណដោះរងពន្លោ បើយើងនិយាយទៅប្រទេសដើកង្វះកាល់ស្យូមប្រហែលជាបញ្ហាចំពោះក្មេងទេបើសិនជាក្មេងនោះបានទទួលចំណាប់ប្រាតិតគ្រប់គ្រាន់ចំណាប់ប្រាតិតអាចបងកើតវីតាមីន D ដែលមានភារៈចាប់យកកាល់ស្យូមផូស្វាតនៅក្នុងអាហារបង្រឹងឆ្អឹងបានមិនទុំល្អនៅប្រទេសត្រជាក់ខ្លះពន្លឺប្រាតិតមនុស្សត្រូវការកាល់ស្យូមយ៉ាងច្រើនដែលនាំឲ្យមនុស្សប្រភេទនេះបរិភោគខ្លាញ់សម្បូរវីតាមីន D បានឆ្អន់ជាដាច់ មាននៅក្នុងសាច់និងសត្វលឿននៅប្រទេសកៅដោដែលផលិតតកម្មចិញ្ចឹមសัตว์ពំសោលលូតលាស់មនុស្សពំបានបរិភពសាច់គ្រប់គ្រាន់ខ្វះជាតិសម្រាប់ការពេលខ្លួនតែងតែជួបប្រទេសជាមួយខ្វះឈាមឬក៏ខ្វះកលិកាឈាមក្រហមហ្នឹងពំមែនធាតុអាកាសកៅដោទេដែលបំលែងកលិកាឈាមក្រហមនឹងធ្វើឲ្យមនុស្សខ្វះសុភិភតែធាតុអាកាសកៅដោនេះពុំអាចអនុគ្រោះ ដល់កំណើនវិលស្មាតសម្រាប់បំពួនការចិញ្ចឹមសัตว์អរិយចម្រាត់បានល្អដែរម្យ៉ាងទៀតនៅប្រទេសកដៅមនុស្សច្រើនកើតប្រូនបានមានអ៊ីនពិសពេញក្នុងពោះហ្នឹងប្រូនជាច្រើនបានចាំស៊ីចិញ្ចក់ជាដាច់ដែលមានចំនួនតិចតស្ប្រមមកហើយនោះអរវិញ្ញាថែមទៀតហើយនឹងធ្វើឲ្យមនុស្សទទួលគោលដ្ឋានធ្វើឡើងថែមទៀតដោយសារជំងឺខ្វះឈាមហ្នឹង2 80ដល់95%នៅប្រជាជនខាង Ambrecantbou سوف តមានប្រូនប្រចាំកាយនៅប្រទេសចិនអ្នកកាត់ប្រូនក៏មានចំនួនពុំតិច្ជាង calo នេះដែរនៅឆ្នាំ1948ប្រជាមន្ត Finfield បានសរសេរសិពលទឹកដីនឹងប្រជាជនចិនបញ្ជាក់ដល់ថាប្រូនដែលបានលក្ខបំពេញខ្លួនបើជាជក់លុយជាតិអាហារដល់សង្គមក្នុងជនបាទសុំជាសាយក្នុងពោះជនជាតិចិនមានតំងន់ចិត្តដល់130ប៉ុនតោណោះ ដែលនឹងដេឥតចរើនមានជាតិដែកនិងជាតិកាសូមហេតុនេះហើយនៅពេលដែលខ្វះជាតិនេះខ្លាំងគេតាំងតែសង្កេតឃើញក្មេងឬក៏ស្ត្រីមានផ្ទៃពោះខ្លះចាប់សវាយុធដែកឬក៏បែងចានឆ្នាំងឬក៏ក្អមមកបំរពោភហើយចំពុះទៅតាមចិនបတ်ខ្លះទៀតនេះប្រទេសខ្មែរមនុស្សជាច្រើនយកវត្ថុតូចតូចធ្វើអាពីដែកតូច ដូចជាកូនសោជាដាម្នឹងមកពពាក់កលនៅពេលដែលក្មេងនោះពុំបានបានបរិភពជាដាច់គ្រប់គ្រាន់កវាសជាតិយុត្តដែលចារមាននៅក្នុងសពរបស់គោនឹងម្ល៉េះខ្លះបានធ្វើឲ្យរាងកាយរុញតឿគោឆ្លងខូចបញ្ញាស្មារតីឈ្មោះនេះក៏មាននៅក្នុងភូមិខាងត្បូងនៅតាមចលងភ្នំហិម៉ាឡាយាដែលនៅទីនោះដីនឹងទឹកពំសុំមានសម្បូរជាតិយុត្តតទសាបាទអញ្ចឹង នូវប្រធានបတ်របស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការតាមដានរបស់អ្នកនជួបគ្នានៅវីដេអូក្រោយទៀត